បាទវិសុំបងប្អូនគ្នាបាទថ្ងៃថ្ងៃខ្ញុំឲ្យបងប្អូនពីការប្រើប្រាស់ទៅលើម៉ាស៊ីនSky Cruiser A43ណាបាទថ្ងៃអញ្ចឹងម៉ាស៊ីននេះក៏ជាម៉ាស៊ីនស៊េរីថ្មីដែរបាទណាស៊េរីថ្មីដែរបងប្អូនខ្លះក៏មិនធ្លាប់បានប្រើទេណាហើយក៏មិនធ្លាប់បានជួបដែរបាទថ្ងៃអញ្ចឹងស៊ីថ្មីណាហ្នឹងហើយចុះម៉នុយគេមានច្រើនណាបាទម៉នុយណាអុកសិនណាបាទថ្ងៃអញ្ចឹងបងប្អូនចំណាំមើលអុកសិនសំខាន់ណាខ្លះបាទណាហ្នឹងហើយសិនផ្សេងវាអត់សំខាន់ទេបាទបើគាត់ជាសម្លេងกันទេបាទហ្នឹងហើយអញ្ចឹងនេះបងប្អូនបែបហ្នឹងណាបាទក្រង់មានពណ៌ខៀវបាទណាបាទហ្នឹងហើយចាំដាក់អញ្ចឹងបងប្អូនមើលស្រួលមើលណាបាទហ្នឹងហើយយើងនឹងមើលនេះមើលឃើញចាំបាច់ទេបងប្អូនមើលដល់ស្រួលមើលណាបាទអញ្ចឹងនេះសម្រាប់យើងបិទបើកម៉ាស៊ីនណាបិទបើកម៉ាស៊ីនបាទហ្នឹងហើយបិទម៉ាស៊ីនបាទអញ្ចឹងបងប្អូនស្កត់ទេមកអញ្ចឹងបិទម៉ាស៊ីនណាបាទបិទម៉ាស៊ីនបាទអញ្ចឹងបងប្អូនពីការប្រើប្រាស់ទៅលើអុកសិននៃការប្រើប្រាស់លើបិទដែកបើកដែកហើយនឹងមនុយនីមួយបងប្អូនមើលដល់គ្នាណាបាទអញ្ចឹងមនុយសំខាន់មានប្រមាណទេណាបាទខ្ញុំចាំបងប្អូនណាបាទជាបើកម៉ាស៊ីននេះបើកម៉ាស៊ីនណាបាទជាបើកម៉ាស៊ីនមកបាទកាលណាបើកម៉ាស៊ីនចេញទៅក្នុងបាទហ្នឹងបាទហ្នឹងបាទបាទហ្នឹងហើយយើងកុំឲ្យវាភ្លឺលើអេក្រង់ដើម្បីការពារកុំឲ្យយើងឆក់ថ្មបងប្អូនបើកភ្លើងបិទភ្លើងអេក្រង់ណាបាទនេះបាទបិទភ្លើងណាលើអេក្រង់ទៅបាទអញ្ចឹងកាលណាយើងបើកភ្លើងលើអេក្រង់មកភ្លឺដល់ភ្លើង7ណានេះភ្លើង7នេះភ្លឺណាបាទនេះភ្លើង7ភ្លឺនេះណាភ្លើង7ហ្នឹងក៏ភ្លឺដែរណាបាទហ្នឹងហើយអញ្ចឹងយើងបិទភ្លើងលើអេក្រង់ភ្លើង7ក៏លត់ដែរណាបាទក៏លត់ដែរបាទហ្នឹងហើយអញ្ចឹងនេះបិទភ្លើងលើអេក្រង់បាទនេះបាទចេញខ្ញុំបើកដើម្បីស្រួលឲ្យបងប្អូនធ្វើទៅបងប្អូនមើលណាបាទនេះបើកចេះទៅបាទអញ្ចឹងបងប្អូនមើលមនុយសំខាន់ខ្លះណាបាទនេះណាអញ្ចឹងបងប្អូនមើលលើចំណុចនេះណាបាទនេះនេះ AM ណា AM នេះបើយើងប្រើទូទៅណាបាទនេះទៅចេះមកនេះ AM ណាមើលឃើញណា AM បាទ AM បើយើងប្រើទូទៅយើងអាចបិទដែកបើកដែកបានគឺប្រើទូទៅណាបាទហ្នឹងហើយអានេះសម្រាប់យើងសេរីការបិទដែកបើកដែកណាមានពីលេខ1ដល់លេខនេះលេខ4ណាលេខ4អញ្ចឹងមានពីលេខ1បងប្អូនចង់សេរីបាទមានលេខ2លេខ3លេខ4ណាបាទហ្នឹងហើយចឹងយើងសេរីចង់បិទដែកបដៃមានបំណុយប៉ុណ្ណឹងណាបាទហ្នឹងហើយអញ្ចឹងមេច្រើនប៉ុណ្ណឹងណាបាទអញ្ចឹងកន្លែងនេះសម្រាប់យើងនេះកណ្ដាលគេនេះបាទនេះបាទយើងសេរីពីត្រីកង់ណាហ្នឹងហើយការចាប់ជំរឿការចាប់ត្រីកង់ណានេះយើងបន្ថយមកបាទនេះបាទហ្នឹងហើយហ្នឹងការរសើបបាទនេះការចាប់ណាបាទហ្នឹងហើយអញ្ចឹងអានេះក៏ជាមនុយដែរណាជាអុកសិនដែរបាទហ្នឹងហើយនេះណាបាទកន្លែងមកបញ្ជាក់ណាបញ្ជាក់ចឹងហើយមកបញ្ជាក់ដែលយើងប៉ះរបស់ណានេះណាបាទមកយើងស្រែកប៉ះរបស់យើងបញ្ជាក់ណាអញ្ចឹងម៉ាស៊ីនគ្រប់ម៉ាស៊ីនរាវមាសទាំងអស់គឺតែងមានកន្លែងបញ្ជាក់ណានេះកន្លែងបញ្ជាក់ណាបាទហ្នឹងហើយកន្លែងបញ្ជាក់ណាបាទអញ្ចឹងអានេះកន្លែងយើងស្រែបាទស្រែពីកម្រិតនៃការចាប់ណាបាទនេះបងប្អូនចង់សេរីនេះណាបងជិះបោកណាជិះបោកមកបាទជាងសេរីវាខ្លាំងក៏ចង់ឲ្យជ្រៅចឹងទៅយើងសេរីអាហ្នឹងណាបាទនេះបាទតែសេរីមានស្រូវខានច្រើនណាស់បាទហ្នឹងហើយនេះបាទចឹងសេរីចឹងមកបាទចឹងម៉ាស៊ីនវាមានច្រើនណាស់មានតែមនុយប៉ុណ្្នឹងទេអានេះត្រីកង់វាបងប្អូនបាច់ប្រើទេមិនអីទេណាបាទហ្នឹងហើយអានេះសម្រាប់យើងសេរីបិទដែកបើកដែកណាបាទបាទនេះនេះគឺយើងសម្រាប់យើងចុចមនុយវាណាបាទនេះបាទហ្នឹងហើយយើងមើលណាបាទអីទេណាចឹងក្នុងនេះវាមានឲ្យយើងជ្រើសរើសនេះណាបាទហ្នឹងមើលយើងជ្រើសរើសនេះទីមើលបងប្អូនសេរីនេះហើយសេរីត្រីកង់ណាត្រីកង់នៃការចាប់បាទណាបាទនេះរូបនេះណាបាទជិះទៀតមកអានេះគឺជាត្រីកង់ណាសម្រាប់យើងចង់បញ្ជាក់វាណាបាទហ្នឹងហើយអញ្ចឹងយើងអត់អីទេណាបាទហ្នឹងហើយនេះសំឡេងណាបាទសំឡេងបាទនេះភ្លេងបាទនេះសំឡេងធំលេងតូចអញ្ចឹងឲ្យមានច្រើននេះម៉ាស៊ីនវាមានតែប៉ុណ្្នឹងទេណាបាទហ្នឹងហើយវាប្របាក់ប្រើទេបងប្អូនណាបាទហើយអញ្ចឹងណាបាទហ្នឹងហើយអញ្ចឹងម៉ាស៊ីនដូចមានច្រើននេះយើង reset
tại vì đa pin chân đấy chẳng bằng bao là cho riêu đấy đây sân đi cho riêu cái chân đăng này đó đây để mà nó bạn rồi chẳng tới và chẳng phần năng hai đấy đấy bạn này nhầm bài bọn bị cạp bật đây bạn lại chịu bọn mới đó nhầm bài nhỏ option bọn mới đây đó bạn đi mà nít bây giờ rồi đó nè rồi bị cá chập chùm rơi bấm sân đó cho nên sân đó bạn này chẳng dừng chơi này máu bắn đó chơi nè cho nên cho một nỗi đam mình nhá nè đừng chơi chẳng hái chơi 10 tiền máu chơi chẳng ạ đang chơi tầm rồng đào mới là bạn rồng đào mình đó bạn trắng nè định muối mà khi nè khoai khoai này đó bạn thịt pí khi khoai khoai này đấy bạn thịt bấy ăn miên thì khoai khoai đấy thịt buôn này đó bạn chắc nhưng chợ bông bao là cái lại nắng che đó các bạn lại nắng nè lại khoai khoai nè bông bao rồi khoai khoai đo cho nó ná dựng bật cho nó nằng bạn bông bao rồi khoai khoai đo thằng đấy bật đai bật cái vợ cái phong cho tới bật spawn đấy bật bàn á là tay những bật ở đấy và cả đấy nó thay những bật bàn này đây đây và cái phong đến nó bạn sạn này nó bạn này ngày cho con cho bạn này bài cái này cho bài những kẹp đó cho nhé bạn này bài bạn bật khoai khoai đấy bạn này đã bật bạn này cho bài vòng vòng bản năng nó hay nhầm bài vòng cả bật đây bạn bật đây mà sân á bật đây trong trăm bảo làm sân bật đây bạn đây để bài sót đó bạn sạn đó bạn bật sạn bạn ấy bạn trong bật đây chỉ mưa nơi nè nó nơi nè bạn này tạo buôn này bạn buôn ấy trong bọn trọng bật lượng sân tim màn miền tìm muối thì pi thì bay thì buồn đó bạn nè tìm muối thì pi thì bấy thì buồn bạn bọn trong bật đây bằng làng khoai làng lười cho nó bạn thằng này trong tìm muối dương thử đăng bị đây lên màn sân á bạn trong bay giờ sân máu thì giờ xả cho nó bạn thằng này cho nó đây lên màn như vậy bạn ấy khỏe cái đây nè đây bạn chẳng đây nhí cả chập bạn đấy cứ miền lệch crom đọp nó bạn crom đọp và này tha lệch bay lệch buồn đỏ đó này này cái này đấy này khơi cái lệch buồn đỏ bạn này đã chỉ lo lệch crom đọp bạn này món này này chắc nhom này non bao này score bị vật thâu 11 sân á bạn score một tao bông tơi cho 50 lấy sân á thì môi đó chẳng lấy dòng bao một đài nhé đây luôn lấy màn đó bạn ấy đài nhé bạn như thế bạn cho mình đây luôn lấy crom đọp bạn đó này cho phải spawn và spawn tổng hợp pay đó bạn tổng hợp pay bạn đó thịt cạ chẳng tới không bao mưa đó và thịt cạ nó thuộc thịt cạ đấy và tổng sam cho nó bạn tạ tín tổng hợp pay đây nó bạn tạ tín bạn ở đây chấm mì nó mì bạn mấy bài lột tông sam không xài bạn đấy bạn trong bài bò cái nào bò cho nó sắm khăn bò mới mưa lại nè mặc bài lột đó thì để bò lột tấm nè rồi đi cho mà đấy bạn đây nào bò lại chị mừ bò từ đây bên em khớm một bò ai trả hai ta bò lần mới ai mình chi cái bán đó mà làm việc ai chờ lập thội mình miền nằm lầy đó bạn này ngày chẳng tề bạn cho bò cho mưa cả nè này khé luôn này bạn cho được lạ tiên chứ kêu luôn này là cái đá này đá trong con mưa lên lấy hay mưa lên này đó cao con này chụp sân pra con mưa lấy mưa lên nè tiệt bạn này chẳng đấy bạn chắc những hai con ca bật đai đó mà này bật đai chùm con mưa tỏ tích bạn này ở đây một chơi lại nè đó chơi nè chơi nhà nó bật đai chưa khoai làng lừa này khoai đấy rồi nhỉ làng lừa màu với bạn này cả bật đai chắc nhung phải một chích bật đáy cho này máu bộ chơi nhà nè để ai mặc mai sân máu bạn chơi máu nè mai lượm này máu mặc kia nè chơi nhà đo nè bạn chơi chẳng hái chơi kri máu bạn chơi bầu chơi kri nhân mắt đấy này ok không phải lại nghe các như sạ đây mà bật ạt chắc bật hai tiếng này bạn nè đây này lấy lưới đấy bạn lấy lưới thế bạn trong platin là lư đó bạn là lư
ចឹងយើងស្អីបិទតទៀតបិទ2កម្មណាបិទ2កម្មបិទ1កម្មបិទ2កម្មនេះណាបាទដើម្បីយើងស្រួលប្រើចឹងបងប្អូនចុចចិត្តមកនេះគឺនៅនេះខ្មៅចុចចិត្តមកណាចុចចិត្តមកបាទនេះបាទយើងចុចខ្មៅឡើងមកបាទបាទណាចុចគ្រីសចុចបោកដកបោកដកមួយណាក្បាលណាបាទនេះធ្វើឡើងលើđấyបាទហ្នឹងហើយអញ្ចឹងយើងបិទដំណឹងណាបាទដៃលេងលឺហើយចឹងបងប្អូនចង់បិទកវលកំប៉ុងនេះកវលកំប៉ុងណាបាទកវលកំប៉ុងទៀតចុចទៀតមកណាបាទចឹងបិទឡើងមកលើទៀតមកបាទលើទៀតមកខ្ញុំឃើញនេះឃើញខ្មៅនេះឃើញទេចឹងមកជែកខ្មៅដល់នេះមកបាទចំណុចហ្នឹងហើយចុចគ្រីសនេះណាគ្រីសជាប់ណាបាទនេះបោកគ្រីសមកណាហ្នឹងហើយចឹងមកបាទអញ្ចឹងវាគ្រីសយើងបិទហើយណាបិទអញ្ចឹងត្រឹមហ្នឹងបិទ1កម្មបាទ2កម្ម3កម្មយើងបិទដល់កវលកំប៉ុងណាបាទបាទនេះកវលកំប៉ុងលេងលឺណាកវលនេះកវលលេងលឺណាបាទលេងលឺណាបាទអញ្ចឹងស្ពាន់នៅលើណាកាក់នៅលើបាទមាសនៅលើបាទណាបាទទេបិទប៉ុណ្ណឹងបាទអញ្ចឹងអុកសិនមានចេះអញ្ចឹងម៉ាស៊ីនមានអុកសិននេះបាទណាបាទនេះមានទី1ទី4មានទី1ទី3ទី2ទី3ទី4បាទណាបាទហ្នឹងហើយចូលជ្រើមកណាបាទទី4ហ្នឹងបាទអញ្ចឹងបងប្អូនបិទឲ្យគ្រប់អុកសិនវាទៅណាហ្នឹងហើយបិទទៅកុំឲ្យវារំខានច្រើនឧទាហរណ៍បិទទៅគ្នាអុកសិនទៅគ្នាណាបាទហ្នឹងទៅគ្នាទេបាទហ្នឹងហើយអញ្ចឹងនេះទី1នេះបងប្អូនបិទដល់នឹងដូចគ្នាទៅណាបាទដល់នឹងដូចគ្នាទៅអញ្ចឹងយើងបិទទៅគ្នាខ្ញុំបិទទៅចុះឲ្យបងខ្ញុំបិទនេះបងចុចអានេះចុចញ៉ាបូមមកបាទអញ្ចឹងក៏ខ្មៅនេះឃើញខ្មៅមកចេញមួយមកនេះឃើញនៅណាចុចវាដើរមកបាទវាដើរគៀនហ្នឹងមកទៅចគ្រីសមកណាចគ្រីសមកបាទអញ្ចឹងមកបងប្អូនបិទទៅគ្នាណាខ្ញុំបិទឲ្យបងប្អូនហើយណាបាទបងទៅអូប្រើហ្មងទៅបាទបាទយើងបិទប៉ុណ្ណឹងមកបន្ទាប់មកយើងចូលទៅអុកសិនទី2ចេះនេះមកទី2ចឹងដូចគ្នាយើងបិទឡើងដូចគ្នាណាបាទហ្នឹងហើយនៅដូចគ្នាដែរអាហ្នឹងវាស្រួលប្រើទេណាស្រួលបិទទេណាអត់អីទេបាទបិទចឹងទៅបាទចឹងអានេះអុកសិនទី2ណាបាទចឹងអុកសិនទី3បិទរួចហើយទី4នៅទី4ក៏បិទដូចគ្នាណាបាទបិទដូចគ្នាទៅបងប្អូនចុចដូចគ្នាដែរបោកគ្រីសទៅណាបាទអញ្ចឹងខ្មៅនឹងវាឡើងជាប់ដល់3កង់ណា3កង់បាទប៉ុណ្ណឹងណាបាទ3កង់ហើយបងប្អូនចង់ប្រើទូទៅនេះបងណាទូទៅចុចអក្សរនេះ AM នេះណាអញ្ចឹងមើលអoptionទី1ខ្ញុំបិទហើយណាបាទ optionទី2ក៏បិទហើយ optionទី3ក៏បិទហើយទី4បិទហើយអញ្ចឹងoptionនេះយើងប្រើប៉ុណ្ណឹងទៅណាបាទហើយសម្រាប់បងប្អូនចង់ប្រើទូទៅនេះ AM នេះ AM ប្រើទៅណាទូទៅបាទនេះបាទបាទនេះថាទាំងដៃទាំងមេស្ពឹនដូចគ្នាតែបងប្អូនចង់ប្រើ option ដែលយើងបិទដៃបានបងប្អូនចេះនេះក្រោមមកអញ្ចឹងនេះបាទយើងប្រើនេះបិទដៃបានហើយណាបិទដៃអស់ហើយបងប្អូនយើងប្រើនេះមាសណាបាទនេះមាសអញ្ចឹងមាសស្ពាន់ផ្លាទីននេះចាប់ធម្មតាណាបាទយើងបិទតែដៃបិទកវលកំប៉ុងចេញទេណាបាទហ្នឹងហើយអញ្ចឹងប៉ុណ្ណឹងណាអញ្ចឹងបងប្អូនយល់ពីការបិទដៃបិទដៃណាបាទហ្នឹងហើយអញ្ចឹងសម្រាប់ option ផ្សេងនេះបងប្អូនមិនសាច់ទៅប្រើពីកំអីដែរណាបាទហ្នឹងហើយព្រោះវាអត់អីទេយើងស្រែទៅខ្ញុំស្រែអស់ហើយចឹងហ្នឹងហើយបាទចឹងទៅអានេះក៏ដាក់បិទភ្លើងអេក្រង់បើភ្លើងអេក្រង់ទេណាបាទហ្នឹងហើយនេះបាទហ្នឹងហើយអានេះសម្រាប់យើងស្រែពីត្រីកង់ហើយនឹងសំឡេងណានេះបាទសំឡេងខ្លាំងមិនតិចទេណាបាទហ្នឹងហើយហ្នឹងទេបាទអានេះសម្រាប់យកបញ្ជាក់ណាបាទបញ្ជាក់នេះបាទហ្នឹងហើយបងប្អូនណាចឹងដូចជាមានអីច្រើនណាបាទដោយសារម៉ាស៊ីននេះគឺអត់ផ្សេងជាវាយទេណាបងប្អូនអាចស្វែងយល់បានបាទ
ចឹងមានច្រើនណាស់ការបាយខ្ញុំប៉ុណ្ណឹងបាទហ្នឹងហើយចឹងក៏សូមអរគុណបាទសូមជម្រាបលាដែរបាទណាបាទអរគុណច្រើន